ចាក្នុងថ្ងៃនេះខ្ញុំក៏បានមកទទួលសេវាកម្ម Fade Fashion ដែលយើងហៅថាការចាក់រំលាយខ្លាញ់ត្រង់បរិវេណក្រោមចង្កាឬក៏យើងហៅថាបំបត្តិភាពបឿកហើយជាពិសេសទៅទៀតនោះគឺបរិវេណបឿកនិងការវិវត្តនៃស្បែករបស់មនុស្សយើងក៏វិវត្តលឿនទៅតាមដែរដូច្នេះដើម្បីធ្វើឲ្យសម្រស់របស់យើងនៅតែក្មេងជាងវ័យគឺខ្ញុំក៏បានទទួលសេវាកម្មនេះចាំ ចង់ដឹងថាតើទទួលផលយ៉ាងណាសម្រាប់ការជួបគ្នា